ចាសួស្តីអតិជនកំពលងទាំងអស់ជាទីគោរពចាសថ្ងៃនេះនឹងខ្ញុំមានផលិតផលថ្មីចាសជាប្រភេទ Power Bank Wireless ចាសកម្លាំងវាមានដល់តែ 25,000 មីលីអំពែផងដែរចាសចាសនេះយើងអាចឆាច Wireless ក៏បានអតិជនប្រើជាមួយនឹងខ្សែក៏បានចាសយើងអាចប្រើមានដល់តែ 2 port សម្រាប់ការបញ្ចេញទៅលើទូរស័ព្ទនិងឆាច Wireless មួយទៀតយើងអាចប្រើក្នុងពេលតែមួយបានទាំង3ចាសហើយនេះផតសម្រាប់អតិថិជនបញ្ចូលថ្មមកពេលដែល power bank អតិថិជនអស់ថ្មចាចានាងខ្ញុំនឹងណែនាំពីឈ្មោះ power bank សេរីថ្មីទៅបញ្ចេញហ្នឹងចាឈ្មោះរបស់ power bank 25,000 mAh នេះចាមានឈ្មោះ PS02 ចា PS02 ចាចា PS02 ចារូបរាងស្ដាងតូចងាយស្រួលដាក់តាមកាបូបចាយើងយកទៅទីចិត្តទីឆ្ងាយគឺងាយស្រួលបំផុតចាស់ដោយសារវាស្ដាងចាស់វាសុខស្រួលដាក់កាបូបមែនទែនចាស់បើសិនជាអតិថិជនត្រូវការប្រើជាមួយនឹងខ្សែចាស់យើងអាចប្រើជាមួយនឹងខ្សែបានចាស់អតិថិជនគ្រាន់តែដាក់ចូលផតមកចាស់នេះដាក់ចូលផតបែបនេះមកចាស់ហើយយើងក៏ដាក់ចូលនឹងទូរស័ព្ទរបស់យើងចាស់នេះគឺយើងឆាច់បានធម្មតាចាស់គឺយើងប្រើបានទាំង2 port ក្នុងពេលតែមួយផងដែរចាស់2 port ហើយយើងនឹងអាចឆាច wireless ពីលើបានមួយទៀតចាស់បើសម្រាប់អតិថិជនដែលគាត់ប្រើជាមួយនឹង iPhone 5ឡើងទៅដល់ 7 Plus ដែលយើងមិនអាចឆាច wireless បានគឺវាមានជានៅខាងហាងកុងពូឡុងយើងខ្ញុំចាស់មានជាប្រភេទស្ទះ wireless ផងដែរចាស់ចាស់ស្ទះ wireless នេះនេះស្រួលលោកអ្នកអាចរកជាបានគ្រប់សាខាកុងហ្វូឡុងទាំងអស់ចានេះលោកអ្នកគ្រាន់តែដោតពីក្រោយមកចាដោតពីក្រោយហើយលោកអ្នកចុច1ចាយើងគ្រាន់តែដាក់ពីលើគឺយើងអាចសាកបានចាមិនថា iPhone 5 67 6 Plus 7 Plus ចាគឺយើងអាចប្រើជាមួយនឹងស្ទះនេះបានដូចគ្នាផងដែរចាងាយស្រួលមែនតើចាអតិថិជនអាចរកជាបានចាគ្រប់សាខាកុងហ្វូឡុងទាំង13សាខាចាមានគ្រប់ទាំងអស់ចាចាអញ្ចឹងនាងខ្ញុំក៏សូមថ្លែងអំណរគុណដល់អតិថិជនទាំងអស់ដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃគាំទ្រនៅផលិតផលកុងហ្វូឡុងរបស់ក្រុមហ៊ុនយើងខ្ញុំដែរចាសូមអរគុណ